គ្រូចៅអធិការវត្តស្នាវត្តដែលចូលប្រញ្ញានសង្វរសឹមសរចំព្រះជាគណៈថ្នាក់ចត្វាទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសង្ឃរាជាធិបតីទាំងដោយសេចក្តីគ្រប់ដល់ពុំពោះនមស្ការគ្រប់ថ្វាយបង្គំលោកគ្រូមេកតលេខ8ព្រះមហាសឹមសរវិសុទ្ធទាំងកណានៅក្នុងឱកាសពេលនេះញាតិញោមពុទ្ធបរិស័ទកំពុងតែបានបាក់ស្ដាប់នៅកម្មវិធីព្រះពុទ្ធសាសនានិងសេចក្តីសុខហើយអំបញ្ញមិញនេះជាកម្មវិធីបុណ្យនៅសាលមហោស្រពកោះពេជ្រដែលបុណ្យនេះគឺជាបុណ្យផ្កាប្រាក់រស្មីមហាសាមគ្គីសាមគ្គីគ្នានេះនាំឲ្យមាននៃរស្មីដែលបានមកពីការសាមគ្គីព្រមព្រៀងគ្នារួបរួមគ្នានឹងคล้ายទៅជាផ្កាណាហើយផ្កានេះមិនមែនផ្កាបាបទៀតគឺផ្កាបុណ្យការបន់ត្រឡប់មកគឺបន់ផ្កាហ្នឹងតែម្ដងណាហើយទៅជាបន់ផ្កានេះទៅបានព្រោះគោលបំណងចង់សង់មណ្ឌលក្មេងកំព្រាហ្នឹងចង់សង់មណ្ឌលក្មេងកំព្រាណាហ្នឹងមួយខ្នងដែលមានទីតាំងស្ថិតនៅក្នុងទឹកដីនៃភូមិថ្មកែវឃុំទ្របស្រុកបាធាយខេត្តកំពង់ចាមដែលបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃទី19ខែមករាឆ្នាំ2020ដែលត្រូវគ្នានឹងថ្ងៃ10រោចរនោចខែបោះណា10រោចរនោចខែបោះអាហ្នឹងគឺពុទ្ធបរិស័ទយើងហ្នឹងអាចដើម្បីអញ្ជើញចូលរួមបានអញ្ជើញចូលរួមបានគ្រប់គ្នាសត្វតែជាអ្នកម្ចាស់បុណ្យទាំងអស់គ្នាណាបងណាហើយញាតិញោមជ្រាបថាហៅទូរស័ព្ទចូលមកសួរថាគេពាក់កាតទេចូលកោះពេជ្រក្នុងសាលហ្នឹងគេមានតម្រូវឲ្យពាក់កាតពាក់ផ្លាកមានអីជានិមិត្តសញ្ញាទៅបានឲ្យចូលឬមួយយ៉ាងណាចម្រើនពរជូនជាតំណឹងដល់ញាតិញោមទាំងអស់គ្នាថាថ្ងៃនោះសាលមហោស្រពកោះពេជ្រនៅម៉ោង12រហូតដល់ម៉ោង6គឺជាកន្លែងរបស់យើងទាំងអស់គ្នាដែលត្រូវមានសិទ្ធចូលទៅស្ដាប់ព្រះធម៌ទេសនាបានទាំងអស់គ្នាបាទទាំងអស់គ្នាគឺមិនមានការពាក់កាតមិនមានការបង់បច្ច័យបង់លុយចូលស្ដាប់ធម៌អីអត់ទេចូលដោយសេរីណាញាតិញោមកន្លែងចូលដោយសេរីហ្នឹងហើយបានអំពាវនាវឲ្យញាតិញោមហ្នឹងស្រោតអញ្ជើញបន្តិចគង់ថាបានទៅបន់ច្បាស់ថាបានទៅបន់ដែរដដែលទេត្រូវស្រោតពីផ្ទះទៅបន្តិចថ្ងៃហ្នឹងស្រោតពិសាបាយស្រោតទទួលទានអាហារពីម៉ោង11ទៅនឹងឲ្យហូបឲ្យឆ្អែតម៉ោង6ឯណោះទៅចប់ហូបឲ្យឆ្អែតណាកុំឲ្យហូប
ចង់ចង់ស្លាព្រាម៉ោង1ម៉ោង2 3ឡើងមិនទាន់ហេវញ័រសាច់ញ័រដៃញ័រជើងក៏ស្ដាប់ធម៌មិនការដែរហ្នឹងហូបឲ្យឆ្អែតហើយដាក់ទឹកទៅមួយដបម្នាក់អាហ្នឹងព្រោះនៅសាលកោះពេជ្រយើងហ្នឹងទទួលរ៉ាប់រងទឹកជូនញោមភាសាហ្នឹងក្នុងម្នាក់ហ្នឹងគឺមួយដបហើយមួយដបហ្នឹងទៅតែល្ងាចអញ្ចឹងតើយើងសកួរពីផ្ទះទៅខ្លះទៅណាព្រោះក្រែងទឹកនៅអីនោះទទួលទានមិនក្រាន់ហូបមិនក្រាន់ភាសាមិនក្រាន់អញ្ចឹងណាស្រីទឹកស្ងួតក៏ប៉ុន្តែតាមដែលញាតញោមអ្នកស្ដាប់ធម៌អ្នកធម៌អ្នកអានអ្នកបនអ្នកទៀនហ្នឹងដែលចូលចិត្តស្ដាប់មែនតើណាបងណាហ្នឹងគឺវធម្មកថាទាំង12អង្គដែលទេសនាហ្នឹងសិតតែមានចំណុចទេសដែលធ្វើឲ្យញាតញោមហ្នឹងបាត់ស្រេកទឹកបានប្រពលគឺកាលណាស្ដាប់ធម៌ទៅជក់នឹងរឿងស្ដាប់ធម៌ហ្នឹងហើយដល់តែជក់ទៅបាយហ្នឹងក៏មិននឹកទឹកក៏មិនស្រេកសបាយមានបិតិកាត់ឡើងនឹងមានបិតិកាត់ឡើងនៅក្នុងបុណ្យនៅក្នុងកុសលនៅក្នុងការស្ដាប់ធម៌ដាច់ខាតគឺមិនស្រេកទឹកមិនឃ្លានបាយទេសបាយចិត្តគឺហូបចំណៃបិតិជាអាហារកើតពីបុណ្យពីកុសលនឹងពិតសុទ្ធសាធនឹងពិតសុទ្ធសាធហើយញាតញោមធ្វើដើមផ្កាដាក់ដោតលុយនឹងដើមពោអីនេះបើសិនបើចង់ធ្វើក៏ធ្វើចោះដែលសម្រាប់អាត្មាវិញអាត្មាគិតថារឿងលំបាកក្នុងការដឹកពីផ្ទះទៅនឹងទី1មើលរណែងរណោងប៉ើងតាមខ្យល់ទៅងំមកដល់សាលនឹងអស់មួយសន្លឹកពីរសន្លឹកចឹងទៅឬមួយញញោមឆ្លាតធ្វើតូចល្មមមកក្របស្បောင်းពីលើក៏ជាការល្អប្រសើរតែបើយល់ល្អពួកញញោមយកមកដល់ប្រកេនលោកហើយលោកដឹកពីសាលនឹងមកវត្តទៀតមកជើងទៀតអញ្ចឹងវាឃើញរណែងរណោងលោកចៅក្រែងគាត់មានសទ្ធាជ្រះថ្លាអីចឹងទៅគាត់ឃើញហ្នឹងគាត់ចាប់អារម្មណ៍លំបាកទៅទៀតតម្រាំតែយកធូបទៅដុតតែខ្សែអំបោះដេញោមគាត់ណាដេផ្កាលុយហ្នឹងប្រើខ្សែអំបោះហើយអ្នកដោះហ្នឹងដោះមិនប្រយ័ត្នលហែកមិនចេះតែទាញមកផាច់បានទេលហែកអញ្ចឹងត្រូវយកធូបហ្នឹងទៅដុតឬយកកូនកំបិតហ្នឹងទៅកាត់សាមកវិញហ្នឹងត្រូវចំណាយពេលមិនតិចជាង5នាទីទេឬក៏10នាទីទេបើសិនធំអញ្ចឹងណាអញ្ចឹងបនផ្ការដូចគ្នាមានតែចាំបាច់អីទៅដាក់រណែងរណោងអញ្ចឹងធ្វើអីណាបងមិនលំបាកអីដល់ទៅម្លឹងពេកទេហ្នឹងដល់ទៅពេលវេយើងក៏មិនចាំបាច់លើកផ្ការនឹងវេដែរយើងមានបច្ច័យដែលញោមចូលបនហ្នឹងដាក់នឹងជើងពៀនមាសជើងពៀនប្រាក់កាន់តំណាងពុទ្ធបរិស័ទម្នាក់កាន់គឺលោកគ្រូអគ្គបណ្ឌិតពុទ្ធសវងណាសាសានុសិស្សហ្នឹងកាន់ណានឹងថ្ងៃនោះលោកបណ្ឌិតដួងច័ន្ទនីដែលទៅតែលាសិក្ខាបទហ្នឹងអញ្ជើញចូលរួមដែរណាដឹកនាំឧទ្ទិសកុសលនៅថ្ងៃនោះ
ចូលរួមផងដែរលោកគ្រូកម្មដិតប្រទៀនថតទេសនានឹងនាំវេហ្នឹងគឺជាការស្រាច់មានតែរឿងអីលំបាកគិតណាបងនឹងសម្រាប់ជាបុណ្យជាកុសលហើយញាតិញោមដែលអញ្ជើញទៅហ្នឹងក្នុងនោះយើងមានរូបភាពមើលច្បាស់តិចភ្នែកគឺរូបពង្រីករូបភាពយើងកាមេរ៉ាវីដេអូនឹងធំធំប៉ិនអញ្ចឹងបើហៀ4 5 6 ស្លាយឯណោះដែលញាតិញោមមើលទៅគឺទោះជានៅក្រោយគេនៅកដាលគេនៅចុងគេណាក៏មើលរូបភាពអង្គធម្មកថាទាំង12អង្គនឹងច្បាស់ដែរនឹងលោកចាស់គ្រូគាត់ថាក្នុងក្រែទាំង12ហ្នឹងគឺព្រះអង្គគ្រូព្រះមហាឃីសវណ្ណរតនាលោកនិមន្តទៅអូស្ត្រាលីបាត់ទៅណាលោកមានធុរៈបន្ទាន់និមន្តទៅអូស្ត្រាលីបាត់ទៅជំនួសដោយព្រះអង្គគ្រូព្រះមហាវិមលធម្មប៉ិនសែមសេរីសវណ្ណោបច្ចេកទេការវត្តរាជបោខេត្តសៀមរាបព្រះមេគុណខេត្តសៀមរាបហ្នឹងនិមន្តប្រទានធម៌ទេសនាជំនួសគណាហើយលោកមានបច្ចុប្បន្នចាស់ភាសាជាងគេហើយជាធម្មកថាដែលមានបច្ចុប្បន្នភាសាច្រើនជាចាស់ទុំជាងធម្មកថាណាទាំងអស់ហ្នឹងអញ្ចឹងហើយនៅក្នុងចំណែកនៃបុណ្យកសាដែលត្រូវប្រព្រឹត្តទៅហ្នឹងគឺពុទ្ធបរិស័ទយើងមានទឹកចិត្តសប្បាយរីករាយស្ដាប់ពធគឺកក់ក្ដៅណាស់បុណ្យដែលយើងធ្វើនៅថ្ងៃ10រោចខែបោះ11អត់ទៅទៀតត្រូវថ្ងៃ19មករា2020ហ្នឹងដោយព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះមហាសមេធាធិបតីកតេឧទេសបណ្ឌិតនុនង៉ែទៀនគឺសម្ដេចជាព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានឹងបាទយើងនិយាយជាប្រសក់ទៅគឺតំណែងស្មើនឹងសម្ដេចនាយករដ្ឋមន្ត្រីសម្ដេចដៃជោនាយករដ្ឋមន្ត្រីទៀតសម្ដេចប្រសង្ឃនាយកទៀតហ្នឹងហើយបន្តមកព្រះអង្គគ្រូសម្ដេចព្រះពុទ្ធជ័យមុនីខឹមសនសម្ដេចគឺជាប្របីដាសង្ឃទូទាំងរាជធានីភ្នំពេញនេះនិមន្តជាងជាព្រះរាជាអធិបតីអមសម្ដេចសង្ឃនាយកទាំងក្នុងនោះក៏អមទៅដោយព្រះអង្គគ្រូបច្ចេកទេការវស្សរាវណ្ណដេជោជាងនិមន្តជាអធិបតីព្រះរាជាគណៈថ្នាក់ចត្វានៃព្រះរាជាណាចក្រកម្ពុជានិងនិមន្តចូលរួមចម្រើនព្រះបរិត្តជាកតញ្ញូបើកទំព័រកម្មវិធីបុណ្យនឹងទាំងទាំង3ព្រះអង្គនឹងនិងមន្ត្រីសង្ឃជាច្រើនព្រះអង្គទៀតហើយត្រូវទេសនានោះមានលោកម្ចាស់មន្សាយនឹងធម្មវិបស្សនាលោកម្ចាស់នរិនធនបស្សនោបស្សនោហៅលោកតាសុចខេត្តនៅប្រទេសថៃហ្នឹងសុរិនលោកម្ចាស់មនិបាឡោជួនកកដាទៅលោកម្ចាស់ឡុងចន្ទាលោកម្ចាស់អតកិរវៈតោឡុងសភាពលោកម្ចាស់ណាមេតារកតោឆនម៉ៅមេតាលោកម្ចាស់សានមនោសាលោកម្ចាស់ផនបេក្ដីដូចរាប់ក្នុងពូក្រាមឲ្យស្រាប់ទៅលោកម្ចាស់ច័ន្ទវិសាលោកម្ចាស់ច័ន្ទសុជនលោកគ្រូកបណ្ឌិតពុទ្ធវង្សទាំងនឹងអស្ចារ្យហើយមានចប់2អង្គទាំងចប់2អង្គស្មូតម្នាក់ចប់2អង្គស្មូតម្នាក់នឹងស្មូតម្ដងចប់មួយអង្គស្មូតម្ដងគឺស្មូតតែមួយវគ្គមួយវគ្គទេទាំងមួយវគ្គពីរវគ្គអញ្ចឹងទៅអត់ឲ្យវែងទេអានេះស្មូតចូលរួមនោះមានញោមបាសិកាអឹមថុលទាំងប្រធាចារ្យវ័យចំណាស់
ប្រធាចារនីណាវ័យចំណាស់មកពីខេត្តបាត់ដំបងសំឡេងដល់ក្រអៅក្រអួនអង្រួនកោះពេជ្រថ្ងៃនោះឲ្យក៏ក្រើកដោយបុណ្យកុសលទាំងសំឡេងមានលោកគ្រូយ៉ាន់បូរិនដែលជាគ្រូបង្រៀនផ្នែកខាងស្មូតខាងសិល្បៈដល់បវររសាគេតំណែបតស្មូតដល់យ៉ាងពីរោះណាហើយចំទៅនៅថ្ងៃអាទិត្យទៀតទៅហើយចំថ្ងៃសម្រាប់ថ្ងៃអាទិត្យតែម្ដងទៅនឹងលោកគ្រូយ៉ាន់បូរិនក៏លោកអញ្ជើញចូលរួមស្មូតដែរអ្នកគ្រូណេតលីអេងទាំងជាប់លេខ1ទូទាំងប្រទេសកម្ពុជាដែលប្រឡងស្មូតលើកមុនហ្នឹងគាត់ជាប់លេខ1គាត់នៅខេត្តតាកែវហ្នឹងក៏អញ្ជើញមកស្មូតនឹងដំណាលកាលអង្គក្តីរតនីព្រំខណ្ឌ5ជាតុកណាមេដាបៃតាមានគុណអានិសង្សសាធរស្ដាប់ពធអីមកហើយនឹងអញ្ជើញមកហ្នឹងមានប្អូនស្រីសាន់ស្រីពៅហ្នឹងក៏អញ្ជើញមកប្អូនស្រីភឿនស្រីពៅមេញក្មេងចំនួនក្រោយគាត់ក៏សំឡេងល្អពីរោះអញ្ជើញមកទាំងរៀបចំកម្មវិធីផងហើយប្អូនស្រីខាងមន្តីមានជ័យហ្នឹងតូចតែប៉ុន្តែសំឡេងគាត់ល្អសម្រាប់ក្មេងយុវវ័យស្ដាប់ទៅគាត់ថាអូចំណាស់អាយុប៉ុណ្ណឹងគាត់នៅតែស្ដាប់ធម៌រៀនស្មូតអត់អីផងអញ្ចឹងអញក៏ស្ដាប់ធម៌បានដែរក៏ធ្វើបន់បានដែរណាចឹងគំរូល្អមួយអញ្ចឹងគឺថាក្មេងក៏ធ្វើបន់បានស្ដាប់ធម៌បាននឹងបានដល់ទៅស្មូតទីទីនោះគឺបងអូនស្រីណក់ចម្រើនទាំងណក់ក៏បានណក់ចម្រើនទាំងនៅបន្ទាយមានជ័យជើញមកដែរនឹងចឹងណាញោមណាហើយមានបណ្ដាញសង្គម Facebook ល្បីផ្នែកខាងសារព័ត៌មានបងអូនប្រុសនឹងសវណ្ណរទ្ធី TV Facebook ក៏លោកអញ្ជើញទៅបងប្រុសនឹងសានបុនធឿនចាងវាងកសែតក៏អញ្ជើញទៅនឹងហើយមានបងប្រុស K01 ក៏អញ្ជើញទៅទាំងខាងសម្ដែងសង្គមនឹងណាអញ្ចឹងគឺញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងអញ្ជើញទៅយ៉ាងសប្បាយរីករាយត្រេកអរជ្រះថ្លាទោះបីបើថាមិនមានបបរទទួលទានមែនមនុស្សរាប់រយរាប់ពាន់នាក់ទានហើយហើយទៅរកបបរឯណាទទួលអស់នឹងទៅហូបយ៉ាងម៉េចណាញោមសម្រាប់ថាមិនបានទទួលបបរទេតែទឹកសុទ្ធនឹងជូនទទួលឲ្យតែឈ្នះទៅនឹងនិយាយសតើឲ្យតែឈ្នះមិនស្រួលគ្មានញាតិញោមអញ្ជើញផងក៏មិនដឹងទេថ្ងៃនោះការដែលញាតិញោមអញ្ជើញចូលរួមវត្តមានរបស់ញាតិញោមនៅថ្ងៃនោះគឺជាការបង្ហាញក្តីស្រឡាញ់ចំពោះក្មេងកំព្រាវត្តមានដែលញោមបង្ហាញនៅថ្ងៃបុណ្យនៅកោះពេជ្រគឺជាការលើកឡើងនៅទឹកចិត្តដ៏សប្បុរសក្រៃលែងដែលជាការផ្ដល់នៅទីលំនៅដល់ក្មេងដែលគ្នាអត់ទីលំនៅជ្រកកោនអាស្រ័យ67អ្នកញាតិញោមមើលយើងមានផ្ទះនៅយើងមានទឹកមានភ្លើងមានក្រុមគ្រួសារនៅប៉ុណ្ណឹងស្ទើរតែមិនចង់កក់ក្ដៅផងចុះតម្រាំគ្នា67នាក់ហើយបញ្ជាក់ដែរថាមិនមែនតែក្មេងភូមិទ្របឃុំថ្មកែវនឹងមួយទេ67នាក់ហ្នឹងគឺលោកស្រីម្ចាស់ប្រធានមណ្ឌលហ្នឹងគាត់ដើរប្រមូលពីគ្រប់ស្រុកគ្រប់ភូមិគ្រប់ឃុំមកទូទាំងកំពង់ចាមនឹងមកប្រមោដាក់ឈ្មោះនៅមណ្ឌលហ្នឹងហើយនៅទីហ្នឹងច្រើនទាំងហ្នឹងច្រើន
បានបានគ្រប់67រូបហ្នឹងអញ្ចឹងហើយការចូលរួមរបស់យើងគឺបង្ហាញអំពីទឹកចិត្តដែលចេះចែករំលែកហ្នឹងទឹកចិត្តដែលចេះចែករំលែកយើងរស់ក្រោមមេឃតែមួយរស់លើដីដូចគ្នាមនុស្សដូចគ្នាណាយើងត្រូវបែងចែកត្រូវចេះចែករំលែកនៅការរស់នេះឲ្យទៅគ្នាអ្នកអត់បានរស់ផងបានផ្ទះនៅជ្រកកោនអាស្រ័យផងបើមិនបានជាបាយអង្គមហូបទទួលទានប្រចាំថ្ងៃមីត្រីខអីទេខោអាវភួយមុងកន្ទេខ្នើយអីទេសុំត្រឹមផ្ទះនៅចុះវាបានទុកមិនម្ដាបាំងខ្យល់បាំងក្ដៅបាំងរងាសត្វតូចសត្វធំត្រនំដកកក្ដៅនឹងអាចការពារបានឃើញទេយើងរៀបអិតការ៉ូយ៉ាងស្អាតធ្វើពីស៊ីម៉ង់នៅអាគារមណ្ឌលហ្នឹងទាំងដីក៏យើងបានទិញរួចហើយដីដែលត្រូវចាក់ពីលើដីដែលទិញហើយហ្នឹងក៏ចាក់រួចហើយអស់10,000ដុល្លារហើយណាញាតិញោមនៅជាពាក់គេហ្នឹងហើយនៅធ្វើរបងណាពាក់គេហ្នឹងមានតែជាពាក់មួយចំនួនខ្លះព្រោះយើងពុទ្ធបរិស័ទបានចូលហោហាយមកខ្លះមិនជាពាក់ទាំងអស់ទេប៉ុន្តែយើងផ្ដោតសំខាន់បនការនេះគឺកសាងអាគារហើយឥឡូវនេះចំពោះមុខនេះគឺធ្វើរបងតែធ្វើរបងជារបាំងការពារមណ្ឌលប្រវែងរបងនឹងឯងគឺមានប្រវែង2ម៉ែត្រកន្លះហើយទាំងអស់61ប្លោះមួយប្លោះតម្លៃ100ដុល្លារទេញាតិញោមមកប្លោះដាក់ឈ្មោះប៉ាឈ្មោះម៉ាក់អទិសកសលឲ្យកងឲ្យម៉ាឲ្យពុកឲ្យម៉ែខាងមេដាបិតាខាងខ្លួនឯងមេដាបិតាក្មេងខាងប្តីឃើញទេខាងប្រពន្ធអីអញ្ចឹងសុបាយរីករាយត្រីអោជ្រះថ្លាយើងរស់មកប្រឡោះអញ្ចឹងទៅគឺថាយើងរស់បានផ្ដល់ទីជំរកដល់ក្មេងកំព្រាគឺរស់មានន័យរស់ខ្លួនឯងបានសុខសាងទានសាងសិលហើយបានផ្ដល់ទីជំរកឲ្យក្រុមកុមារដែលគាត់កំព្រាមាតាបិតាបាននៅជ្រកកោនអាស្រ័យទៀតល្អមែនតើមានន័យញាតិញោមនឹងឲ្យចាំកាលទៀតនេះលេខទូរស័ព្ទណាបងណា0927773367ខ្ញុំកណាថ្មផ្ទាល់នឹងតំងលេខហ្នឹង0927773367ណាខលឥឡូវហ្នឹងមកញោមសុំម្នាក់មកប្រឡោះម្នាក់មកប្រឡោះមកមើលតើ66អត់ទោស61ប្រឡោះទេតើហ្នឹងហើយមានញាតិញោមចូលមកបដាបដាហើយនេះហ្នឹងចាំអានឈ្មោះជូនឲ្យអស់ហ្នឹងហើយពុទ្ធបរិស័ទដែលចូលបន់ហ្នឹងមិនមែនតន្តគ្រប់មកប្រឡោះទេហ្នឹងមិនមែនគ្រប់តែមកប្រឡោះទេគឺបច្ច័យ10ដុល្លារ20ដុល្លារបច្ច័យតាមកម្លាំងសទ្ធាយើងចូលប្រមាណប៉ុណ្ណឹងទៅប្រមាណប៉ុណ្ណឹងទៅមិនមែនតន្ត100ឯណាគេមានសទ្ធាដល់ទៅ100ប្រឡោះអ100ប្រឡោះ61ប្រឡោះទេមកប្រឡោះ100ដុល្លារហ្នឹងគាត់ចូលក្រុមគ្រួសារគាត់ក៏ចូលទៅតែយើងកម្លាំងយើងមិនដល់យើងចូលតាមកម្លាំងរបស់យើងបានបុណ្យកុសលនោះអញ្ចឹងណាមិនដាច់អហង្ការដាច់ខាតត្រូវតែតម្លៃប៉ុណ្ណឹងបានអូឯណាអញ្ចឹងណាញាតិញោមហ្នឹងហើយនៅក្នុងនោះម៉ាគឺបន្ទប់ទឹក
ណាក៏ញាតិញោមបានទទួលមួយបន្ទប់ហើយនៅខ្វះមួយបន្ទប់ទៀតទៀតនៅខ្វះមួយបន្ទប់ទៀតដែលបន្ទប់ងូតណាអានេះបន្ទប់បង្គន់នៅខ្វះមួយបន្ទប់ទៀតហ្នឹងគឺបន្ទប់ងូតទឹកត្រូវដាក់ឲ្យដាច់ចំពីបន្ទប់បង្គន់ណាណាហ្នឹងគឺពួកគាត់ត្រូវងូតទឹកមុននឹងគេងមុននឹងញ៉ាំបាយមកពីរៀនណាកុមារកព្រាពួកគាត់ត្រូវងូតទឹកហើយបន្ទប់ទឹកហ្នឹងសិក្សាទៅគឺក្នុងមួយបន្ទប់ហ្នឹង500ដុល្លារដែរនៅខ្វះមួយបន្ទប់ហើយអណ្ដូងទឹកមានអ្នកទទួលហើយណាញាតិញោមណាញាតិញោមគាត់ទទួលហើយអណ្ដូងទឹកហើយញោមស្រីឥឡូវនេះឆ្លើយមកតាមឆាតដែលកំពុងតែមើលការឡាយនៅក្នុងពេលនេះគឺញោមស្រីម៉ែគុណទៀតនៅខាងភ្នំបសិទ្ធហើយនឹងកូនចៅរបស់គាត់ញោមស្រីម៉ែគុណនិងកូនចៅនៅភ្នំបសិទ្ធណាញាតិមិត្តកូនចៅរបស់គាត់ហ្នឹងគាត់ចូលកសាងមណ្ឌលកុមារកំព្រាសាងសង់មណ្ឌលណាបងណាហ្នឹងណាចូលបុណ្យផ្កាហ្នឹងចូលបុណ្យផ្កាគាត់ចូលសាងមណ្ឌលគឺ500ដុល្លារចំនួន500ដុល្លារទៀតគាត់ចូល500ដុល្លារកសាងមណ្ឌលទៀតញោមឧបាសិកាម៉ែគុណនៅភ្នំបសិទ្ធហ្នឹងហើយគាត់ចូលកសាងរបងគឺគាត់ចូល2ប្រឡោះញោមស្រីម៉ែគុណគាត់ចូល2ប្រឡោះស្មើនឹងទឹកប្រាក់200ដុល្លារនោះបាន2ប្រឡោះហើយឃើញទេសូមថ្លែងអំណរគុណញោមស្រីម៉ែគុណនៅស្រែដូនតូចភ្នំបសិទ្ធនិងក្រុមគ្រួសារកូនចៅទាំងអស់ហ្នឹង7000របស់គាត់ឲ្យមើល700បាតទៅហើយហើយគាត់ចូលរហូតទៀតអើយតាំងពីចាក់ដីតាំងពីទិញដីនឹងសត្វតាចោចឹង300 400ទិញដី300ចាក់ដីតែឥឡូវមកកសាងអាគារចូលទៀតដល់4ដំណាក់ការរបស់គាត់តែថ្ងៃបុណ្យនៅកោះពេជ្របានគាត់មកចូលបុណ្យទឹកឆ្លើយចឹងហ្នឹងគាត់ចង់មកជួបនៅកុដដែរប៉ិនមកពិបត្តិដំបងទឹកតែមកដល់ល្ងាចហើយនឹងអភ័យទោសអត់ទោសផងញោមអើយនឹងទឹកតែមកដល់កុដណាមកពិបត្តិដំបងមកទេសក្រែប្រមាណនេះនៅភ្នំសំពៅបាត់ដំបងហ្នឹងចប់នៅសឹងមកយប់ហើយក៏មកវិញណាហ្នឹងហើយសូមអរគុណច្រើនណាញោមស្រីម៉ែគុណស្រែដូនតូចណាញោមណាញោមម៉ែគុណហើយសូមថ្លែងអំណរគុណញោមនេះមានឈ្មោះណាគេមកបដាបានច្រើនណាញោមស្ដាប់ឮឈ្មោះសបាយចិត្តរីរាយជ្រះថ្លាឈ្មោះនេះគឺជាឈ្មោះរបស់ញោមដែលចូលកសាងអគារណាកសាងផ្ទះអគារនឹងតំងទៅហើយនឹងកសាងនៅរបងណាកសាងនៅរបងនឹងរបងមណ្ឌលបងណារបងមណ្ឌលកុមារកំព្រាចម្រើនពរជូនញាតិញោមសាយាថ្មីបនយើងធ្វើបនការកសាងមណ្ឌលកុមារកំព្រាដែលស្ថិតនៅក្នុងភូមិថ្មកែវឃុំទ្របស្រុកបាទធីខេត្តកំពង់ចាមគឺយើងត្រូវប្រອບធ្វើបុណ្យផ្កានៅរាជធានីភ្នំពេញនៅសាលមហោស្រពកោះពេជ្រតែនៅថ្ងៃទី19មករា2020ត្រូវថ្ងៃ10រោចខែបោះតែជើញចូលរួមចាប់ផ្ដើមពីម៉ោង12រហូតដល់ម៉ោង6ល្ងាចណាទើបចប់ណាជើញចូលរួមវត្តមានពុទ្ធបរិស័ទជើញចូលរួមនៅថ្ងៃនោះច្រើនកោះកសបាយរីករាយជ្រះថ្លាញោមសន្តិសុខនឹងប៉ែតឡានទឹកអូត្រៀមមកកផ្លែហ្មងណាញោមនឹងប្រឈោប្រចាំនៅជាប់សាលនឹងហ្មងកោះពេជ្រនឹងត្រៀមឲ្យស្រេចណាញាតិញោមអត់មានភ័យព្រួយបារម្ភពីរឿងដាច់ភ្លើងពីរឿងអត់កន្លែងចូលចង្អៀតណាស់អីណាស់អត់ទេនឹងអត់ទេកោះពេជ្រមិនមែន
អឺដោយយើងធ្វើកាមុននោះទេដែលយើងអត់កន្លែងចូលទេគឺទីធ្លាកន្លែងធំកន្លែងធំមានសគួរតាំងពីសន្តិសុខសម្រាប់ធ្នាប់សុខភាពនិងសុវត្ថិភាពជូនញាតិញោមយ៉ាងរីករាយជ្រះថ្លាទាំងថ្ងៃអាទិត្យទេញោមអើយសុំកូនសុំច្បាប់កូនឲ្យកូននៅមើលចៅមួយថ្ងៃសុំច្បាប់ចៅឲ្យមកស្ដាប់ធម៌នឹងគេណាញាតិញោមណានឹងយើងមួយថ្ងៃមួយថ្ងៃហូប3ពេលងូតទឹក2ពេលខោអាវពាក់ដឹងប្រមាណក្ប្លែឲ្យម្នាក់ម្នាក់មកបើសេះសល់ហីយកមកវត្តសារាវ័នកត់លេខ8ណាញោមណាញាតិញោមនៅភ្នំពេញនេះបើនៅចិត្តវត្តសារាវ័នញោមអញ្ជើញមកកត់លេខ8មកកត់លេខ8លេខ8វត្តសារាវ័នកត់នឹងមានប្រសង2អង្គនឹងអាចារ្យនឹងក្រុមការងារយើង4រូបនៅរងចាំស្វាគមន៍ពុទ្ធបរិស័ទអញ្ជើញមកចូលបន់ចាប់ទទួលបច្ច័យ2ឥឡូវនេះទៅទាំងកត់ឈ្មោះច្បាស់ច្បាស់ឲ្យអានជូនញាតិញោមនឹងដែលថ្ងៃបន់បានអញ្ជើញមកចូលបន់ឲ្យហើយបដាបដាឬចូលបន់ឲ្យហើយយកមកប្រកាសព្រោះដល់ថ្ងៃបន់លែងបានអានឈ្មោះហើយហើយបើសិនបើអាចតែចាំទៅបន់នៅកោះពេជ្រកុំអាមកចូលចាំទៅកោះពេជ្រចាំចូលបន់នៅឯនោះក៏បានណាញាតិញោមនឹងបានទាំងពីរបងឥឡូវនេះពីកម្មវិធីសូមអានឈ្មោះពុទ្ធបរិស័ទយើងចូលរួមចំណែកបន់ណាញោមណាបានអីញោមធ្វើបន់តាហ្នឹងកូនចៅជូនមកយើងគិតប្រុងទៅសៀមរាបហ៎ទៅហែទឹកកំពង់សោមិនមិនសបាយអីជាងបន់ណាញោមនឹងហើយគាត់ថាកូនជូន100មកយើងធ្វើបន់$20យើងຕົកឆ្នាំជាបារោគ$20ហើយយើងដាក់បាតលោកប្រចាំថ្ងៃហើយទិញមហូបមហានឹងចែកកូនចែកចែកសគួរជាប់ខ្លួនអីខ្លះចឹងទៅណាគឺថាបែងចែកធ្វើម៉េចបែងជា10បន់នោះមកឲ្យបាន2មកຕົក8ទៀតជាប់ខ្លួនចឹងទៅឃើញណាអឺត្រូវតែប្រកាសទុកឯងព្រោះមិនដឹងថ្ងៃណាទេគេអ្នកស្លាប់ហ្នឹងគេស្លាប់រាល់ថ្ងៃដែលយើងវាមិនដឹងយើងនៅទៅតាមផ្ទះហ่าប៉ិនថាអ្នកនៅពេទ្យហ្នឹងមិនដឹងថាអ្នកអស់ជីវិតហ្នឹងឯងអ្នកអស់បន់ហ្នឹងឯងរាល់តែថ្ងៃហ្នឹងគាត់ថាវាមិនទាន់ដល់វគ្គយើងឯអាត្មានេះនៅទេសនាឲ្យក្ដាស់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 ក្ដែងក្ដែងទៅហ្នឹងវានៅរស់នៅមានកម្លាំងចិត្តប្រឹងទៅណាញោមអាត្មានេះគ្មានស្អីជារបស់ខ្លួនឯងទេតែសុំតែញាតិញោមនឹងឯងអាត្មាគ្រាន់ថាតំណាងញាតិញោមជាម្ចាស់សធាមួយអង្គអញ្ចឹងទៅតំណាងឲ្យញាតិញោមរាប់រយអ្នកហ្នឹងជាម្ចាស់អាគារម្ចាស់របងម្ចាស់ដីដែលចាក់ហ្នឹងម្ចាស់ដីដែលទិញហ្នឹងចឹងណាហ្នឹងតាមពិតជារបស់ពុទ្ធបរិស័ទយើងទាំងអស់គ្នានឹងឯងធ្វើបន់ដល់ណាញាតិញោមចូលរួមណាគេមកហើយណែនេះមកដៃឲ្យសោះឈ្មោះគេអាត្មាអានជូនណាគេមកហើយនៅយើងការបានយើងមកណាញោមចូលរួមណានឹងដោយសេចក្តីរីករាយជ្រះថ្លាកុំចាំយូរណាញោមណានេះសូមថ្លែងអំណរគុណដល់ឧបាសិកាមកពីខាងអូមកពីខាងក្បែរវត្តសារាវ័នអ្នកក្បែរវត្តមកណាឃើញណាឧបាសិកាគីស៊ីវអៀនហ្នឹងនៅចិត្តវត្តសារាវ័នចូលកសាងមណ្ឌលកម្មាកព្រា$20ទៀតសូមអរគុណច្រើនណាអូសំតោះមិន$20ទេ200,000រៀលទៀត200,000រៀលសំតោះម្ចាស់ឈ្មោះលឺខ្ញុំស៊ីវអៀនលឺហើយឯងចូល200,000លោកអាន$20ហ្មងហ្នឹងឯងដោយសារអ្នកតសេគាត់អត់ច្បាស់ដាក់ដុល្លារមកផងដាក់ម៉ឺនមកផងវាចឹងសំតោះណាខ្ញុំឧបាសិការដ្ឋាទៀតនឹងកូនចៅនេះហ្នឹងគាត់ចូលរួមនៅក្នុងគាត់នៅបឹងកេងកងទៀត
ណាគាត់ចូលបន្ទប់ទឹក1ទាំងបន្ទប់ទឹក1ទប់ទឹកប្រគុណហ្នឹងទាំងអស់2ហើយបន្ទប់ទឹក1ផ្សេងទៅទៀតទាំងប្រគុណហ្នឹង2ហើយបន្ទប់ទឹក1ទប់ទឹក1ទៀតទាំងអស់3ណាហ្នឹងគាត់មកម្ចាស់ហ្នឹងទៀតណានឹងអបាសការរដ្ឋានឹងកូនចៅនឹងនៅបឹងកេងកងគាត់ទទួលឆ្លើយមួយនឹងអញ្ចឹងហើយញោមម្នាក់គាត់ជាជនជាតិចិនទេនឹងជនជាតិចិនតែគាត់ចេះនិយាយភាសាខ្មែរយើងនឹងគាត់ចេះនិយាយភាសាខ្មែរយើងច្បាស់ល្អតែសួរទៅគាត់គឺជាជនជាតិចិនគឺជនជាតិចិនហ្នឹងហើយគាត់បានឆ្លើយបន្ទប់ទឹកមួយទៅឲ្យចូលរបងនោះមួយប្រឡោះទៀតចូលរបងនោះមួយប្រឡោះទៀតណាចូលរបងនោះមួយប្រឡោះទៀតនៅឯណាទៅណាហ្នឹងហើយណាចាំអានទៅឃើញណារីករាយជាមួយគាត់ជាជនជាតិគេញោមហ្នឹងជនជាតិគេតែគាត់មកនៅខ្មែរនេះ4 10ឆ្នាំទៅគាត់ចេះភាសាខ្មែរស្ដាប់ទាំងធរទៀតទីនឹងល្អមែនតែនហ្នឹងហើយពិសេសគាត់ចាប់អារម្មណ៍រឿងក្មេងកព្រាអត់ទីលំនៅហ្នឹងគាត់ក៏ទទួលបន្ទប់ទឹកមួយទៀតណាហ្នឹងហើយញោមនៅប៉ារីសបាសិកាហៅមួយហៅតាំងកិច្ចមួយនឹងស្វាមីនិងកូនចៅនៅប៉ារីសនេះគាត់ចូលបន្ទប់ទឹកមួយផងដែរនឹងកម្មាកព្រាហ្នឹងចូលបន្ទប់ទឹកមួយណាហើយអូបន្ទប់ទឹកសរុបទាំងគាត់នេះមួយទៀត3ហ៎បន្ទប់ទឹកគ្រប់ហើយញោមនឹងគ្រប់ហើយនេះភ្លេចឈ្មោះញោមប្រុសនេះមួយនេះគ្រប់ហើយណាបន្ទប់ទឹកគ្រប់ហើយណាអាត្មានឹងជាយាមអានឈ្មោះញោមគាត់ជនជាតិចិនហ្នឹងណាមកអីទេភាសាចិនអាត្មាមិនសូវប្រកែដែរចិនហ្នឹងណាញោមហ្នឹងណាអានជូនគាត់ទៅគាត់ប្រហែលជាគាត់ស្ដាប់តាមឡានស្ដាប់តាមឡានទៅធ្វើការណាញោមណាគាត់លើទៅគាត់សុបាយចិត្តបើថាខ្វះគាត់ចូលទៀតទៅអញ្ចឹងហ្នឹងសុបាយចិត្តរីករាយជ្រះថ្លាណាបងណាយើងគេនៅជនជាតិគេសោះគេអាចមកជួយមានទឹកចិត្តទៅយើងគ្នាយើងណាបងណានឹងចាំកាលមកនឹងចូលរួមជួយដល់កុមារកំព្រាណាកុមារកំព្រានៅខេត្តកំពង់ចាមបងណានៅខេត្តកំពង់ចាមបងគ្នាដោយសេចក្តីរីករាយជ្រះថ្លារីករាយជ្រះថ្លាអញ្ចឹងគឺសូមអានឈ្មោះញាតិញោមតាមលំដាប់លំដោយដោយតទៅណាបងណានឹងឧបាសិកាលំកិច្ច1នឹងកូនចៅនៅច្បារអំពៅចូលរបងមួយប្រឡោះទៀនស្មើនឹង100ដុល្លារនឹងស្មើនឹង100ដុល្លារហើយឧបាសិកាភឿនសារីនឹងភឿនសារីនេះណាគាត់នៅសំរោងក្រោមខណ្ឌពោធិ៍សែនជ័យណានៅសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យនៅភូមិព្រៃប្រពេលគាត់មានសទ្ធាជ្រះថ្លាចូលរបងមួយប្រឡោះស្មើនឹង400,000រៀលសូមអរគុណញោមច្រើនបាទសិកាភឿនសារីណាបងណាណាសារីនេះក៏សវីដែរណឹងបើហើយហ្នឹងហ่ะបើមិនសារីក៏សវីដែរតែបើស្អីហើយនឹងជើងវត្តវោហ្នឹងវាជាប់គ្នាតែកំពត់កណាហ្នឹងត្រូវមួយណាយកមួយហ្នឹងណាញោមស្រីហ្នឹងហើយពុទ្ធបរិស័ទនេះមកពីខាង
នាយកដ្ឋានហិរញ្ញកិច្ចនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនាយកដ្ឋានហិរញ្ញកិច្ចនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសរុបគ្នាទាំងអស់បានចំនួន1លានរៀលសម្រាប់កសាងអគារមណ្ឌលកុមារកំព្រាទាំងដែលក្នុងនោះមានឈ្មោះងិនដាណែត100,000រៀលខែមដាណេ100,000រៀលហេនកិច្ចស្រង់50,000រៀលហៈវុចខឹម50,000រៀលសាងពៅ30,000រៀលជាឡៃសៀង50,000រៀលប៉ូលី40,000រៀលសុភ័ក្រ100,000រៀលសុគន្ធទេវី100,000រៀលបងណយ40,000រៀលបងណយនេះអ្នកណោមទេគាត់អ្នកដឹកនាំណាអរគុណអ្នកខាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ1លានរៀលទៀតចូលកសាងមណ្ឌលកុមារកំព្រាអូខ្លាំងណាស់នៅក្រសួងផ្សេងផ្សេងអត់ទាន់មកទេមកតែក្រសួងហិរញ្ញវត្ថុមួយទៀតយ៉ាងមកទៅណាសូមអំពាវនាវតាមក្រសួងបលឺហើយភ្ជាប់សធាជ្រះថ្លាអើយសតអំពាវនាវដូចផ្លូវការច្បាស់លាស់ណាតាមពិតជាសធារបស់ញាតិញោមទេណាប៉ុណាហ្នឹងហើយតាមសបាយបើមិនបង្ខិតបង្ខំទេប៉ុន្តែក្រសួងសេដ្ឋកិច្ចនេះមកមលៀនណាទាំងនឹងគ្នាគាត់មិនទៅប្រហែលជា10អ្នកគាត់ទាំង10អ្នកគាត់ណាអរគុណច្រើនខាងក្រសួងសេដ្ឋកិច្ចញោមអរគុណដល់ឧបាសិកាស៊ីមងាននិងសំណាប់ទេណានៅសង្កាត់កកាបគាត់ចូលកសាងអាគារចំនួន100,000រៀលទេចូលកសាងអាគារមណ្ឌលចំនួន100,000រៀលណាហើយញោមឧបាសិកាច្រឹបនៅផ្សារត្រាចនិងស្រុកកំពង់ត្រាចខេត្តកំពង់ឆ្នាំងនិងនៅឃុំលងវែកណាបងណានៅញោមគាត់ចូលរួមកសាងអាគារបនផ្កានឹងចំនួន220,000រៀលអ្នកកំពង់ឆ្នាំងមកហើយនឹងអ្នកកំពង់ប្រឡាចនឹងមកហើយអ្នកផ្សារត្រាចនឹងមកហើយណានេះ220,000រៀលទៀតពីញោមច្រឹបនឹងញោមច្រឹបសូមញោមបានសុខចម្រើនហើយក៏ទិសកសលឲ្យលោកឪពុកអ៊ូណនណាអ៊ូណនសូមលោកបានទៅកាន់សុគតិភពហើយបាសិកាលីឌៀបនៅឧត្តុង្គខេត្តកំពង់ស្ពឺ10ដុល្លារអំរេននិងកូនចៅចៅទួត120,000រៀលអំសំនឹងកូនចៅណាអំអីចេះមើលអំសំនឹងកូនចៅ20,000រៀលលឿងណារិន40,000រៀលចិត្តសរិន20,000រៀលយាយសំ10,000រៀលអ៊ូរឿន20,000រៀលម៉េងស្រីកា10,000រៀលអ៊ំម៉ិចអ៊ំម៉ិចខំ20,000រៀលទៀតនៅលូ5ភ្នំពេញនេះសរុបគ្នាគាត់មិននេះទាំងអស់គឺ270,000រៀលអរគុណអ្នកលូ5ខាងស្ទឹងមានជ័យនោះមកហើយនេះបាទណាអរគុណញាតិញោមច្រើនហើយបន្តទៀតឧបាសកណាំណាតឧបាសិកាសែតសាងលីទៀតចូលមួយប្រឡោះគាត់នៅច្បារអំពៅណាប៉ុណ្ណាចំនួន100ដុល្លារចូលរបងមួយប្រឡោះនៅឧបាសិកាសំស័ក10ដុល្លារបាទសិកាអឿនមាន40,000ញោមចន្ទធូ5,000ញោមសុភាព10,000ណានិងញោមសុខាភិរមនៅអង្គស្នួរខេត្តកណ្ដាលហ្នឹង10ដុល្លារទាំងលោកអនភក្តីនិងភរិយាណែមនួននឹងគាត់នៅរដ្ឋសភាអូខាងរដ្ឋសភាទាំង
ញោមលោកអូនភក្តីនិងភរិយាណែមនួននៅរដ្ឋសភាទាំងធ្វើការនៅរដ្ឋសភាភ្នំពេញនេះនឹងគាត់ទទួលមួយប្រឡោះទាំងស្មើនឹង100ដុល្លារទាំងសូមអរគុណច្រើនហ៎មិនតែក្រសួងហេរញ្ញវត្ថុទេខាងរដ្ឋសភាណោះមក100ដុល្លារដែរមកប្រឡោះទាំងលោកជៀនលុននិងកូនចៅនិងបងប្អូនព្រមទាំងក្មួយ25ដុល្លារនៅភូមិព្រៃអំបិលស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលទាំងហើយមកពីខាងតួតំបងនេះញោមស្រីមកតឯងមកនេះគឺបាសិកាឈិតម៉ុចហ្នឹងឯង150,000រៀលទៀតចូលកសាងអាគារណាទៀតចូលកសាងអាគារឧបាសកញៀនសឿននិងញោមតនជីនិងកូនចៅនឹងនៅស្ទឹងមានជ័យ500,000រៀលទៀតចូលកសអូយសំតោសសូមមក10,000ហ្នឹងជាប់50,000រៀលទៀតណាហ្នឹងឯងមាត់ហ្នឹងវាចិត្តទៅរត់ទៅរអាច្រើនហ្នឹងហ្នឹងសំតោសណាញោមណាអអឆាប់បានរួចអាគីឲ្យក្មេងក៏រស់នៅណាកុមារក៏ព្រាអ្នកស្រីអ្នកស្រីណែមស្រីម៉ៅទៀតនៅគៀនស្វាយ80,000រៀលលោកតាងួនលោកយាយលេងគៀវនៅស្រុកលវីអែមខុំសារិកាកែវមកហើយអ្នកលវីអែមទៀតចូលកសាងរបងមួយប្រឡោះអូចូលដល់តាមប្រឡោះត្មងណា100ដុល្លារសូមលោកតាងួនលោកយាយលេងគៀវបានសុខចម្រើនហើយញោមម៉ៅជា10ដុល្លារញោមម៉ៅជុន10ដុល្លារនៅភូមិព្រៃឈើទាលក្រុងស្វាយរៀងខេត្តស្វាយរៀងអូអ្នកស្វាយរៀងអើយនឹងមកដល់ហើយណាចូលរួមកុមារកព្រាបានបនច្រើនណាអ្នកស្វាយរៀងនឹងបើអបាសិកាចេតសឿននៅតាខ្មៅតាខ្មៅមកណា10ដុល្លារអបាសិកាហាវលុចនៅបឹងតំពុន100,000រៀលអ្នកស្រីលីសុកនីនៅបូរីពិភពថ្មីចំការដូង100,000រៀលណាអ្នកបូរីពិភពថ្មីចំការដូងមកហើយណានឹងមកអបាសិកាផៃអាសាវួននិងស្វាមីព្រមទាំងកូនចៅអគាត់ចូលរួមនឹងចូលរួម30ដុល្លារទាំងគាត់នៅពោសែនជ័យហើយគាត់សូមអធិកុសលដល់លោកពុកផៃអ្នកម្ដាយផៃប៉ោអ្នកអ្នកស្រីទូចណាអ្នកម្ដាយអ្នកម្ដាយស្រីទូចលោកឪពុកក្មេកឆាំងសិនណានឹងគាត់ទឹកឲ្យនឹងកូនចៅគាត់គាត់ទាំងអស់នេះនៅសង្កាត់ត្រពាំងក្រសាំងនឹងខណ្ឌពោសែនជ័យរាជធានីភ្នំពេញភូមិអដែងគេហៅភូមិខ្វាយមិនគេទេនឹងភូមិខ្វាយភូមិខ្វាយមិនទេហ្នឹងហើយសូមអធិស្ឋានណាមិនបានស្ដាប់ច្បាស់តាមទូរស័ព្ទអរគុណហើយអរគុណដល់ញោមបាសិកានៃសុមុនីញោមបាសិកានៃសុមុនីនឹងក្រុមគ្រួសារមកពីខាងណែច្បារអំពៅទៀតមកពីខាងច្បារអំពៅនឹងហើយព្រមទាំងញោមលន់នាងព្រមទាំងបុតណាគាត់ចូលកសាងអាគារកុមារកព្រា100ដុល្លារថៃចូលកសាងរបង100ដុល្លាររបងមកប្រឡោះអាគារ100ដុល្លារទាំងអស់200ដុល្លារទៀតនឹងអរគុណញោមបាសការនៃសុមនីជាអណៃណាបងណានឹងហើយក្នុងនោះក៏គាត់បានអតិកុសលជូនដល់លោកឪពុករបស់គាត់នៃអឹងនៃអ៊ីង
អឺលោកម៉ែគាត់ពេញរុនលោកពុកគាត់ម្នាក់ទៀតនោះលាញ់ក្រាចនិងលោកម្ដាយគាត់មួយទៀតគឺលោកប៉ិនឡនណាលោកម៉ែប៉ិនឡននឹងណាសូមឲ្យលក្ខមានគុណរបស់គាត់នឹងបានទៅកាន់សុគតិភពតាមពិតយើងឲ្យទាននឹងយើងប្រកេនចំពោះប្រកេនចំពោះព្រះសង្ឃវាបានបន់មួយហើយហើយព្រះសង្ឃហ្នឹងលោកហ្នឹងយកទៅកសាងអាគារបានបន់មកតទៀតអញ្ចឹងខ្ញុំបានបន់ប្រកេនចំពោះសង្ឃផងបានបន់ប្រកេនចំពោះបានបន់ជូនដល់ក្មេងកព្រាផងបានពីរតង់ខ្ញុំបើយើងទៅជួយដល់ក្មេងតែម្ដងចាលព្រះសង្ឃយើងបាត់បន់មួយឥឡូវយើង10000យើងបានហើយបន់បាននៃប្រកេនព្រះសង្ឃនឹងផងបានប្រសងនឹងយកទៅមកតទៀតនៅក្មេងកព្រាយើងបានមកតទៀតហ្នឹងបានពីរតង់បន់ហ្នឹងបងហ្នឹងហើយបន្តទៀតគឺខ្ញុំតន់សារិទ្ធអ្នកស្រីវ៉ានផានីនិងកូនចៅទៀត100000រៀលនៅសង្កាត់ស្វាយរលំក្រុងតាខ្មៅហ្នឹងហើយនឹងរិទ្ធច័ន្ទរតតាមប្អូនរិទ្ធច័ន្ទរតនាផ្ញើតាមក្មួយម្ដងចៅម្ដងទៀតបងតែមកហើយឧបាសិកាសុខនៅ100000រៀលនៅជាលាបាធាយកំពង់ចាមណាអ្នកភ្នំជាលាក្បែរវត្តជាលាចរចាហ្នឹងហ្នឹងឯងគឺគាត់មកហើយនេះបាន100000រៀលឧបាសិកាតាបកំហួនហ្នឹង50000រៀលនៅគីឡូម៉ែត្រលេខ6មកពីខាងអ្នកនៅជាប់របងសាលាជាស៊ីមភ្នំពេញនេះគឺឧបាសិកាស្វាយសរិមព្រមទាំងបុត្រនិងកូនចៅចូលរបងមួយប្រឡោះហើយគាត់សុំឲ្យដាក់ចំពីមុខហ្មងបើជូនតាមសនាចាស់ខ្ញុំបើហើយឧបាសិកាហៅម៉េងគានឹងកូនចៅ100000រៀលនៅផ្សារឧដុងខេត្តកំពង់ស្ពឺទាំងនឹងមកពីខាងភូមិរកាទ្វានេះមកគៀកគៀកភូមិអាត្មាណាខ្ញុំនៅរកាទ្វាភូមិរកាទ្វាឃុំព្រែកពោស្រុកស្រីសន្ធោខេត្តកំពង់ចាមនឹងគឺឧបាសិកាហៅអតោគឺឧបាសិកាអឹងវួយខេងបងណាចូលរបងមួយប្រឡោះស្មើនឹងទឹកប្រាក់$100ដុល្លារឧបាសិកាអឹមសុខា $50ដុល្លារទេណាហ្នឹងអរគុណឯងអ្នកប្រេកពោអូអ្នកប្រេកពោហើយអ្នកប្រេកពោអ្នករកាទ្វាណានឹងបានសរុបគ្នាគាត់ពីរនាក់អឹងវួយខេងនិងអឹងសុខានេះគឺ$150ដុល្លារនៅស្រីសន្ធោកំពង់ចាមមកពីខាងចាក់អង្រែលើគឺឧបាសិការស់សារីណា100ដុល្លារទៀតមកប្រឡោះ61ប្រឡោះអស់ហើយមិនដឹងខ្ញុំណាចាំមើលអានឈ្មោះអស់មើលនៅសារប្រមាណណាក្រុមការងារលោកបោកសរុបជូនលោកស្រីញ៉េបធីរីនិងលោកស្រីលីលីនដាព្រមទាំងបុត្រលោកញ៉េបធីរ៉ាទាំងនិងភរិយាណាគឺមកពីបរិយាពិភពថ្មីផ្សារឈូកមាសម្ដុំសំរោងអណ្ដែតទៀតហើយគាត់ចូលចំនួនរបងមួយប្រឡោះស្មើនឹង100ដុល្លារដែរតែម្នាក់100ម្នាក់100គ្រប់តែឥឡូវហ្នឹងឯងញោមគ្រប់ឥឡូវហើយបើមកអត់តាន់គេគេយកអស់របងហ្នឹងណានៅបរិយាពិភពថ្មីផ្សារឈូកមាសហ្នឹងហើយគាត់សុំអតិថិឲ្យលោកតាញ៉េបខឹមនិងលោកយាយណប់ណនលោកឪពុកធំមុំសមឿនលោកតាអឹមយ៉ាលោកយាយដូចយ៉ងលោកឪពុកអឹមយ៉នអ្នកម្ដាយថនព្រមទាំងញាតិ7សន្តានមើលផងក៏7ទេ7ពីដបងមកអាននាំយូរនឹងប៉ិនអានរួចហើយបានបន់ច្រើនណាបងណាអបាសិកាងៅណៃស៊ីមនឹងកូនចៅនៅផ្លូវកម្ពុជាក្រោមសន្ធមុខចូល300000រៀលទាំងកសាងអាគារមណ្ឌលកុមារកំព្រា
លោកជាប៊ុនហួរនិងភរិយានៅច្បារអំពៅចូលរបងមួយប្រឡោះនឹងស្មើនឹង100ដុល្លារឧបាសិកាតបយុទ្ធ50ដុល្លារគាត់បច្ចុប្បន្ន84ហើយទាំងខ្ញុំស្រីតបយុទ្ធនឹងគាត់នៅភូមិក្បាលដំរីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញខណ្ឌពោធិ៍សែនជ័យពោចន្ទងនឹង50ដុល្លារលោកយាយតបយុទ្ធបងអ្នកស្រីអ៊ីអ្នកស្រីអ៊ីសុយអូនេះឃើញហ៎លោកស្រីជនជាតិចិនមិញខ្ញុំបាទគាត់ចូល600ដុល្លារឯណោះបន្ទប់ទឹក1ហើយនឹងកសាងគា100អ្នកស្រីអ៊ីសុយយៀនអ៊ីសុយយៀនគាត់និយាយតំណងអាថ្មអានមិនដូចសោះអ៊ីសុយយៀនណាខ្ញុំនឹងគ្រួសារស្វាមីគាត់អឺចូលបន្ទប់ទឹក1អរគុណញោមស្រីនឹងមកពីប្រទេសចិននៅខេត្តណាអត់ស្គាល់ដែរនឹងអ៊ីសូយិននឹងអរគុណហើយឧបាសិកាហែមសាវឿននឹងកូនចៅ80000រៀលនៅតែខ្មៅឧបាសិកាបិទខននឹងកូនចៅណាចូលមួយប្រឡោះទៀតនៅឃុំតាំងដងភូមិតបស្រូវស្រុកបាទីខេត្តតកៅទៀតបាសក់អើសូមអរទិសឲ្យលោកឪពុកមែនម៉ាន់ដែលចែកឋានទៅថ្មីថ្មីនេះគឺលោកយាយបាសការបិទខនលោកអ្នកធ្វើទាននឹងជូនទៅតែនឹងឧបាសិកាយឹមស៊ីជាងនឹងកូនចៅនៅវត្តពោធិព្រឹកតាខ្មៅទាំង200000រៀលឧបាសិកាឡៅផលនឹងក្មួយប្រុសមាសសុភ័ស្សនៅសុមាសសុភ័ត្រាទេណានឹងចំនួន100000រៀលនៅភ្នំពេញឧបាសិកាមាសលឹមនឹងកូនចៅនៅតែខ្មៅ100000រៀលនឹង100000រៀលហើយលោកយាយជាតិព្រមនឹងកូនចៅនៅភូមិដើមស្ដៅឃុំបង្រោស្រុកកោះសតិនខេត្តកំពង់ចាមអូនៅកោះសតិនបើចូលកសាងមណ្ឌល100000រៀលអរគុណអ្នកខាងកោះសតិនពីខាងរិស័យភូមិរិស័យចំការដងឯនេះវិញបាសិកាសួងជឿននឹងបាត់ចូលកសាងចម្រើកុមារកព្រាចំនួន200000រៀលទាំងសូមអរគុណច្រើនឧបាសកខុនហុងឧបាសិកាគីស៊ីវអូននិងកូនចៅនឹងនៅក្បែរវត្តសារាវ័នដែរនេះគាត់ចូល50ដុល្លារទាំងអរគុណនេះក្បែរវត្តគាត់ប្របួរគ្នាមកបាន2នាក់នឹងលោកយាយវ៉ាតព្រមនឹងកូនចៅនៅវត្តសំរងអណ្ដែតនឹងចូលកសាងមណ្ឌលចម្រោកុមារកព្រា50000រៀលឧបាសិកាជាសាវឿនព្រមទាំងកូនចៅនៅផ្សារកណ្ដាលទាំងនេះក្បែរវត្តផ្សារកណ្ដាលទាំងនឹងក្បែរណាឡំក្រោយវត្តណាឡំនោះគឺជាវត្តសារាវ័នតែម្ដងកសាងមណ្ឌលចម្រោកុមារកព្រា100000រៀលឧបាសិកាហិមនឹងកូនចៅនៅចំបក់មាសកសាងមណ្ឌល50000ឧបាសិកាម៉ាត់នឹងកូនចៅ50000រៀលទៀតឧបាសកផាតឧបាសិកាយាង50000រៀលឧបាសិកាវងផល្លានឹងកូនចៅ50000រៀលទៀតនៅច្បាប់មាសអរគុណអ្នកខាងច្បាប់មាសនឹងឧបាសិកាភឿនសំនឹងកូនចៅនៅស្រុកបាទីខេត្តតកៅចូលកសាងមណ្ឌលកុមារកព្រា100000រៀលឧបាសិកាពេរាវី5ដុល្លារនៅទូតពងទៀតឧបាសិកាឈីទូចនឹងកូនចៅចូលបនផ្កា50ដុល្លារឧបាសិកាតាសងរង10ដុល្លារហើយសូមអរទិសកសដល់លោកតាថងហេងឧបាសិកាតាយូអេងលោកណៅឧបាសិកាថងហេងឧបាសិកាតាយូអេងអញ្ចឹងគ្នាគាត់សរុបទាំងអស់65ដុល្លារអរគុណអ្នកទូតពងមកហើយអ្នកទូតពងអ្នកខណ្ឌពោធិ៍សែនជ័យឃុំតពាំងស្វាយនេះណា
គឺឧបាសិការីសួននិងកូនចៅទៀតចូលកសាងមណ្ឌលកុមារកព្រានិងគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរនៅទឹកប្រាក់150,000រៀលទៀតបៅលីនដាហើយនឹងកុងសបអេងនឹងកូនចៅកសាងមណ្ឌល50,000រៀលគាត់មកពីតពាំងស្វាយឃុំតពាំងស្វាយណាទៅតពាំងស្វាយនឹងហើយអ្នករិស័យកៅនឹងគឺបាសការពេជ្រសរំព្រមនឹងកូនចៅកសាងមណ្ឌល100,000រៀលអ្នកស្រីពេជ្រសរ៉េនព្រមនឹងកូនចៅនៅផ្សារថ្មីកសាងមណ្ឌល50,000រៀលណាអ្នកបឹងសាឡាងទៅអ្នកបឹងសាឡាងបាសការតាំងគឹមហួយកូនចៅនឹងស្វាមីចូលកសាអគារ100,000រៀលទៅព្រមឧបាសិកាព្រមកំហាន់ព្រមទាំងស្វាមីនិងកូនចៅនៅបឹងសាឡាងសង្ឃអគារចំនួន50,000រៀលឧបាសិកាលូសុននារីព្រមទាំងកូនចៅនិងស្វាមីចូលសង្ឃអគារ100,000រៀលណាហើយអ្នកផ្សារថ្មីឧបាសកកៅលឹមក្រីទាំងនិភយាព្រមទាំងបុត្រនិងចៅចូលសាងសង្ឃអគារនោះ100,000រៀលនឹងចូលសាងសង្ឃអគារនោះ10,000រៀលទាំងសរុបទាំងអស់ណាអ្នកអបែកក្អមពុទ្ធបរិស័ទអបែកក្អមឧបាសកឆាយស៊ីមឧបាសិកាលឹមគុនធាព្រមទាំងកូនចៅគាត់ចូលរួមរបងមួយប្រឡោះទេណាអូមកប្រឡោះណាស្មើនឹង100ដុល្លារទេមកប្រឡោះដែរនឹងឯងហើយឧបាសិកាលឹមស៊ីដេរិនទេចំនួន20ដុល្លារលោកយាយយីសុខុមហៅលោកយាយផល្លានៅផ្សារដូចម៉េចគាត់ចូលកសាងអាគារ100,000រៀលឧបាសកឯកសំអឿនឧបាសិកាវងច័ន្ទម៉ូលីនៅចក្រអង្រែក្រោមចូលបច្ច័យបនផ្កាកុមារកំព្រាស្នាក់នៅនឹងគឺគាត់ចូលចំនួន100,000រៀលឧបាសកពេជ្រនឹងកូនចៅនៅចក្រអង្រែក្រោមចូលកសាងមណ្ឌល100,000រៀលឧបាសកអត់ទៅលោកឪពុកលឹមទូណាលឹមទូអ្នកម្ដាយសុនហៀងនឹងកូនស្រីលឹមខាអ៊ីចៅស្រីលឹមសុកនីហើយជូនចំពោះបងស្រីប្អូនប្រុសនិងញាតិការទាំង7សន្តានគាត់ចូលបច្ច័យរបងមួយប្រឡោះស្មើនឹង100ដុល្លារទាំងសូមអរគុណច្រើនអរគុណច្រើនខ្ញុំឧបាសិកាកៅកឹមលុននឹងកូនចៅនៅចិត្តវត្តសារាវ័នដេជោនេះចូលកសាងមណ្ឌល600លានរៀល60,000រៀលញោម60,000រៀលអាសូរឲ្យលេខសូនោះប៉ិនគ្នាហ្នឹង60,000រៀលទេណាឧបាសិកាហោមកឹមសោយព្រមទាំងកូនចៅនៅផ្សារដេប៉ូគាត់ចូលកសាងអាគារ100ដុល្លារចូលរបងមួយប្រឡោះគឺស្មើ100ដុល្លារនឹងចូលរួមក្នុងការចាត់ចែងពិធីបុណ្យផ្កាទាំងមូល100ដុល្លារដែរអេចូលទៅលំទលាយរបស់គាត់ចូលបានទាំងអស់តែម្ដងបាសការហោមកំសោយនៅផ្សារដេប៉ូសូម300ដុល្លារសរុបទាំងអស់សូមញោមបានសុខចម្រើនផងដែរឧបាសិកាលៀងវួចនឹងកូនចៅនៅស្អាងភូមិពោកណ្ដាលគាត់ចូលកសាងមណ្ឌលចម្រើនកុមារកំព្រា30ដុល្លារឧបាសិកាផាត់សំអាននឹងកូនចៅនៅស្ទឹងមានជ័យគាត់ចូលកសាងមណ្ឌលនឹងកុមារកព្រាផុងផុងអីភួយ3ម៉ុង3ហើយនឹងកសាងមណ្ឌល100,000រៀល
ណារីករាយជ្រះថ្លាទាំងអស់គ្នាទាំងសប្បាយជាមួយគាត់ដែលបានមកចូលបន់នេះខ្ញុំណាណារីករាយជាមួយគាត់ទាំងអស់គ្នាណឹងណាឧបាសិកាយាយធាលោកនូភិរុននិងភរិយាព្រមទាំងបុត្រនៅបឹងទំពុនទី2ភ្នំពេញនេះកាត់ចូលកសាងមណ្ឌលកុមារកព្រា60000រៀលមកពីខាងសង្កាត់ទួលស្វាយព្រៃ2នេះគឺឧបាសកង៉ែតវ៉ាតនិងកូនចៅចូលកសាងមណ្ឌលក្នុងបនផ្កាហ្នឹង $50នឹង $50ម្ចាស់ថ្លៃហើយហើយឧបាសិកាឆេមនិងកូនចៅនៅភ្លើងឆេះរទេសចម្ពូវ័ននេះនោះនឹងចោមចៅក៏ចូលកសាងមណ្ឌលចម្រុះកុមារកព្រា $25នេះមកបន្លោះទៀតហើយនេះមកពីខាងខណ្ឌពោអខណ្ឌមានជ័យទៀតនៅភូមិសន្សំកសលពីឧបាសកហែនយេនបាសកហែនយេននិងឧបាសិកាញឹកសួងសានគាត់ចូលរបងមួយប្រឡោះស្មើនឹង$100ទៀតអរគុណច្រើនញោមអបាសកាញឹកសួងសាននឹងលោកតាហែនយេនឯកឧត្តមឧត្តមសេនីយ៍ឯកសួនកំស្រន់អគារទីការរងនៃអគារទីការដ្ឋានក្រសួងមហាផ្ទៃយ៉ាក្រសួងមហាផ្ទៃមកហើយណានឹងលោកជំទាវជាសុកលឹមព្រមទាំងបុត្រត្រីចូលកសាងមណ្ឌលកុមារកព្រាចំនួនទឹកប្រាក់400000រៀលទៀតអរគុណឯដមអដមសនីឯកសួនកំស្រន់និងអគារទីការរងនៃអគារទីការដ្ឋានក្រសួងមហាផ្ទៃទៀតនិងលោកជំទាវជាសុកលឹមសូមលោកអ្នកធ្វើការលោកមានប្រតីយោគយល់លោករៀនសូត្រកាន់តែខ្ពង់ពោះធ្វើការកាងារកាន់តែធំកាន់តែណិតមានសិល្បៈវប្បធម៌នៃការចែករំលែកខ្ពស់និងមកដល់កុមារកំព្រាដើម្បីបាននៃជំរងនៅទាំងអរគុណណាលោកអៃដាមបងលោកតារឿនសរុនលោកយាយសំសុខុនកសាង$30គាត់នៅស្ទឹងមានជ័យនឹងហើយបាសិកាលីហេងបាសក់ស្រីសុខុមនិងកូនចៅនៅអាមេរិកស្ញើតាមញាតិមិត្តនៅខ្មែរនេះចំនួន$40ឧបាសិកាគីមអ៊ីនិងកូនចៅនៅភូមិបឹងសាឡាងឫស្សីកែវចូលកសាងមណ្ឌល200000រៀលឧបាសិកាកុយអន់និងកូនចៅចូលនៅបឹងទំពុននេះគាត់ចូលរបងមួយប្រឡោះស្មើនឹង$100ហ្នឹងរស់រាល់ណាញោមណាហ្នឹងគេតែយឺតហ្នឹងគេយកអស់របងហ្នឹង61ប្រឡោះតែប៉ុណ្ណោះណាហើយឧបាសិកាស៊ីវ៉នណាស៊ីវ៉ននិងកូនចៅ40000រៀលបាសក់ធៀមទូចនិងឧបាសិកាហែមផូលី100000រៀលដែរទាំងឧបាសិកាសាយសរឿនឧបាសិកាសាយអេងនិងកូនចៅនៅក្រៅប៉ារុស៊ីទាំងនឹងចាក់ដីចំនួនម៉ានេះ40000រៀលទាំងណាឧបាសិកាឈួវានីនិងកូនចៅនៅច្បារអំពៅ1នឹងគាត់ចូលរួមកសាងគាសរុបទាំងអស់80000រៀលនៅបាសការខុតតឹមនឹងកូនចៅនៅឃុំថ្មកោស្រុកលវីអែមខេត្តកណ្ដាលគាត់ចូលកសាងមណ្ឌលថ្មែងកព្រា100000រៀលហើយនឹងគ្រប់មុខណាហើយអបាសការសួងជឿនព្រមទាំងបុត្រនឹងចៅនៅស្ទឹងមានជ័យនឹងគាត់ចូលកសាងអាគារ200000រៀលទៀតណាលោកតាសេចិន្តាលោកយាយប្រាក់សុខុមនឹងបុត្រចៅចូលបនការចំនួន $20បោជា
ហើយលោកយាយប៉ាន់សុនព្រមនឹងកូនចៅទាំងចូលបនការ20ដុល្លារដែរគាត់មកពីខាងភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលចុងក្រោយគេនេះឧបាសិកាគីស៊ីវអូនព្រមទាំងឧបាសិកាគីស៊ីវអៀននិងកូនចៅចូលរបងមួយប្រឡោះស្មើនឹង100ដុល្លារទាំងគាត់នៅចិត្តវត្តសារាវណ្ណដែរចូលអស្ចារ្យនៅជាប់វត្តហើយជាប់និស្ស័យបននឹងវត្តនឹងទៀតទៀតបានមកប្រឡោះកម្មាកព្រាអឺសរុបទៅគឺរបងនៅសល់30 31ប្រឡោះទៀតរបងសល់31ប្រឡោះទៀតណា31ប្រឡោះទៀតពុទ្ធបរិស័ទរុត់រះណាបងណានៅរុត់រះអឺចូលរួមកសាងចម្រុកកម្មានៅជាតិណានាយើងជាតិណានាយើងមិនខ្វះទីចម្រុកនៅឲ្យអត់កំសត់ទេទៀតអត់កព្រៀអញ្ចឹងទេណារាល់រាល់ជាតិអញ្ចឹងសូមញញុំបងអស់មេត្តាចូលរួមភ្ជាប់និស័យក្នុងមណ្ឌលកម្មាកព្រៀតាមរយៈប្រព័ន្ធទូរស័ព្ទខ្ញុំកណាត់ថាភាពជាសមីលា092 777 367ខណៈពេលនេះកម្មវិធីយើងបានមកដល់ទីបញ្ចប់សូមពុទ្ធបរិស័ទទាំងអស់គ្នាបានជួបប្រទេសតែពរប្រសើរទាំងឡាយ5ប្រការទាំងគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេយអ្នកកំបីឃ្លៀងឃ្លាតคล้ายទៅជាបការៈដ៏តៃឡើយទាំង